ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានបង្អែមមួយមុខគឺបបរល្ពៅគ្រឿងផ្សំនៃបង្អែមបបរល្ពៅមានដូចជាល្ពៅស្លឹកតើយអំបិលស្ករខ្ទិះដូងទី1ខ្ទិះដូងទី2ម្សៅសាគូចាអញ្ចឹងយើងទៅចាប់ផ្ដើមពីរបៀបធ្វើទាំងអស់គ្នាអញ្ចឹងបងប្អូនមុនដំបូងនាងខ្ញុំសូមចិតសម្បកល្ពៅឲ្យស្អាតណាបងប្អូនចាយើងត្រូវចិតសម្បកល្ពៅយើងឲ្យស្អាតមកចាបងប្អូនឥឡូវល្ពៅយើងបានចិតសម្បកស្អាតហើយអញ្ចឹងនាងខ្ញុំសូមកាត់វាបងប្អូនណាយើងកាត់ដុំទៅល្មមបងប្អូនមិនធំពេកមិនតូចពេកទេបងប្អូនចានេះនាងខ្ញុំយកដុំប៉ុណ្ណឹងណាបងប្អូនចាយើងកាត់ជាដុំៗមកនេះបងប្អូនណាចាដុំវាកុំឲ្យធំពេកកុំឲ្យតូចពេកទេបងប្អូនព្រោះកាលណាយើងស្ងោរទៅវាអាចឆាប់បន្លួយល្ពៅចានេះគឺជាក្របសាគូបងប្អូននាងខ្ញុំត្រាំទឹកឥឡូវអញ្ចឹងនាងខ្ញុំសូមយកល្ពៅនិងម្សៅសាគូនេះដើម្បីទៅលាងសម្អាតទឹកបងប្អូនណាចានេះបងប្អូនណាល្ពៅនិងម្សៅសាគូនេះនាងខ្ញុំបានលាងទឹកស្អាតរួចរាល់ហើយអញ្ចឹងយើងចាប់ផ្ដើមទៅធ្វើទាំងអស់គ្នាចាឥឡូវមុនដំបូងនាងខ្ញុំសូមចាប់ផ្ដើមដាំទឹកណាបងប្អូនចាបងប្អូនអញ្ចឹងយើងទៅចាប់ផ្ដើមដាំទឹកទាំងអស់គ្នាបងប្អូនណាចានេះគឺជាខ្ទិះដូងទី2បងប្អូនចាខ្ទិះដូងទី2នេះខ្ញុំត្រូវការយកវាមកដើម្បីរង្វាស់ជាមួយម្សៅសាគូរបស់យើងណាបងប្អូននេះគឺជាម្សៅសាគូបងប្អូនម្សៅសាគូដែលនាងខ្ញុំបានលាងទឹករួចរាល់ហើយហ្នឹងឥឡូវនាងខ្ញុំសូមចាក់ទៅដើម្បីរងាស់ម្សៅសាគូហ្នឹងឲ្យរីកខ្ទិះដូងទី2នេះរៀងតិចអញ្ចឹងនាងខ្ញុំសូមថែមទឹកយើងធម្មតាហ្នឹងចាថែមទឹកយើងធម្មតាហ្នឹងចំនួន1ចានហ្នឹងមកចាដើម្បីយើងរងាស់ម្សៅសាគូយើងឲ្យរីកបងប្អូនចានេះគឺជាស្លឹកតើយបងប្អូនស្លឹកតើយយើងដាក់ជាមួយគ្នាមកចាបងប្អូនឥឡូវយើងត្រូវការរងាស់ម្សៅសាគូយើងឲ្យរីកបងប្អូនណាចាចំពោះស្លឹកតើយកាលណាយើងដាក់ចឹងទៅវាមានក្លិនឈ្ងុយចេញពីស្លឹកតើយបងប្អូនចាអញ្ចឹងយើងទុកតម្សៅសាគូយើងរីកបានល្អចាទុកឲ្យពុះសិនណាបងប្អូនណាចាបងប្អូនឥឡូវយើងទៅមើលម្សៅសាគូយើងពុះហើយនៅបងប្អូនណាចានេះបងប្អូនណាសាគូយើងបានពុះហើយអញ្ចឹងមកហើយនេះខ្ញុំសូមបង់ល្ពៅបងប្អូនចានេះខ្ញុំសូមដាក់ល្ពៅចូលដើម្បីរងាស់ជាមួយម្សៅសាគូយើងនឹងឲ្យបានឆ្អិនល្អជាមួយល្ពៅណាចាយើងដាក់ល្ពៅនេះទៅស្ងោរជាមួយម្សៅសាគូយើងនឹងឲ្យឆ្អិនបានល្អហើយម្សៅសាគូឆ្អិនគឺល្ពៅយើងឆ្អិនដែរបងប្អូនណាឥឡូវយើងទុកម្សៅសាគូនិងល្ពៅយើងឲ្យផុយល្អណាបងប្អូនចាយើងគ្របទុកឲ្យពុះផុយល្អទៅចានេះចំពោះទឹកខ្ទិះទី1នេះបងប្អូនយើងប្រើនៅពេលដែលផ្អែមយើងឆ្អិនល្អហើយយើងស្រូបពីលើវាបងប្អូនណាចាបងប្អូននេះល្ពៅយើងបានឆ្អិនល្អណាបងប្អូនចាម្សៅសាគូយើងក៏រីកល្អដែរចាអញ្ចឹងនេះខ្ញុំសូមដាក់ស្ករបងប្អូនចានេះគឺជាស្ករសបងប្អូនស្ករសនេះខ្ញុំប្រើកន្លះកូនចានចង្កឹងណាបងប្អូន ហើយ
នេះគឺជាអំបិលបងប្អូនចាអំបិលនេះខ្ញុំប្រើកន្លះស្ព្រាកាហ្វេចាយើងកូរវាឲ្យលាយស្ករអស់មកមួយហើយទុកឲ្យវាមកពុះឆ្អិនណាបងប្អូនណាចានេះបងប្អូនយើងគ្របទុកឲ្យវាមកពុះទៅឆ្អិនហើយចាបងប្អូននេះបបរល្ពៅយើងឆ្អិនល្អណាបងប្អូនចានេះឆ្អិនល្អណាបងប្អូនណាល្ពៅយើងហុយល្អល្មុតចាល្ពៅយើងស្អិតល្អហើយល្មុតណាបងប្អូនចាអញ្ចឹងនេះខ្ញុំសូមបិទភ្លើងណាឆ្អិនហើយចាបងប្អូនឥឡូវខ្ញុំសូមដួសណាបងប្អូនណាដួសបបរល្ពៅដាក់ចានណាចានេះបងប្អូននេះគឺជាខ្ទិះទី1បងប្អូនកាលណាយើងដួសហូបហើយយើងដួសដាក់ខ្ទិះទី1អញ្ចឹងណាបងប្អូនណាចា